នឹងការកំសាន្តក៏ដូចជារីករាយទស្សនាជាមួយនឹងការសម្ដែងសៀកពីលោកគ្រូសូវីតផងដែរបាទសូមរីករាយដូចតទៅបាទអរគុណអញ្ជើញបងម្នាក់មកខាងចុះអរគុណបងភាក់សុំឈរអូសងសាយកាត់ធំនឹងហើយបងកាត់ចប់បាត់ហើយអូនចាអូនមិនដាច់ហៅបងមកកាត់អីបាទសុំតាមបងប្អូនគ្នានៅលើតុកនេះគឺខ្ញុំបាទមានជាមួយនឹងប្រអប់មួយពណ៌ក្រហមប្រអប់នេះមើលជាក់ស្ដែងគឺជាប្រអប់4ជ្រុងមួយធម្មតាទេប៉ុន្តែវាគឺជាប្រអប់វេទមន្តមួយដើម្បីឲ្យច្បាស់គឺខ្ញុំចង់ឲ្យបងភាក់ជាមួយបងនីតាពិនិត្យមើលសិនតើនៅក្នុងនោះមានអ្វីអត់លោកដៃចូលបានណាអាចចេញពោះវែកឬក៏អ្វីៗផ្សេងៗអត់មានអីទេពុកម៉ែបងប្អូនអាចមើលបានណាបងនេះតើអាចមើលបានបងប្អូននៅខាងមុខមើលទាំងអស់គ្នាបាទអត់មានអីទេបាទគឺមិនមានអ្វីនៅក្នុងនេះទេអញ្ចឹងបងប្អូនអត់ឃើញអីដូចខ្ញុំដែរចាតែបើបងឃើញបងប្អូនឃើញអីអាហ្នឹងបានន័យថាខុសពីនាងខ្ញុំបន្ទាប់មកខ្ញុំមានជាមួយនឹងខ្សែចំនួន2ខ្សែពួរទី1ពណ៌លឿងមួយទៀតពណ៌ក្រហមអាចពិនិត្យមើលបានបងទាញមើលតាមានតែឆក់ឬក៏ជាខ្សែយ៉ាងមិនដែរខ្សែធម្មតាទេចងកោបាទងីងីខ្សែគឺលើដៃរបស់ខ្ញុំមានចំនួន2ដើម្បីឲ្យខ្សែទាំង2នឹងជំពាក់គ្នាគឺយើងធ្វើបែបនេះគឺងាយមែនទេតែទេបងអើយៗណាជំពាក់គ្នាបែបនេះចាតើកោទី1ពណ៌លឿងនៅខាងស្ដាប់ពណ៌ក្រហមនៅខាងឆ្វេងខ្ញុំដាក់ចូលក្នុងប្រអប់នេះដាក់បែបនេះលើកវាឡើងបែបនេះហើយខ្ញុំដាក់បែបនេះតាមតាមទាំងអស់គ្នាខ្សែទាំងពីរគឺចេញពីគ្នាមួយប្រព្រឹត្តភ្នែកខ្ញុំនឹងធ្វើឲ្យខ្សែទាំងពីរនេះជុំពាក់ចូលគ្នា1 2 3តែពីគឺពាក់គ្នាតាមអាចទៀតបាទទៀតប្រកបាទខ្ញុំគិតថាបងប្អូនពុកមីងនៅខាងក្រោយគាត់មើលអត់តាន់បាទខ្ញុំសំដាយម្ដងទៀតយល់ព្រមអត់បងបាទយល់ព្រមសំលេងបាទបងប្អូនបាទលើកនេះយឺតជាងអបាញ់មិញណាមិញយឺតពេកខ្ញុំមើលអត់តាន់ណាយឺតពេកណាហ្នឹងហើយយឺតតាមពណ៌លឿងឆ្វេងពណ៌ក្រហមដាក់ចូលដើម្បីឲ្យងាយឲ្យឃើញទាំងអស់គ្នាណាបែបនេះបងប្អូនអាចនៅខាងមុខអាចឃើញបានបងអាចមើលបានដាក់ចេញពីគ្នាគឺខ្សែពីម្ខាងទៅម្ខាងបាទ
សូមបងនីតាជួយកាន់ខ្សែខ្ញុំតិចកាន់តែជាប់បាទហើយបងជួយកាន់តែជាប់កាន់តែជាប់ទៅកាន់តែជាប់សិនពេលដែលខ្ញុំរាប់ពី1ដល់3សូមបងទីម្នាក់បន្តិចម្នាក់បន្តិចជាងជាងចា៎តាមបងទាំងអស់គ្នាណា1 2 ឈប់សិនយឺតយឺតតោះជួយតោះទីអើហើយតាមជាប់នេះអូខ្សែពាក់គ្នាបាទយ៉ាងមិនដែរបងប្អូនបាទសូមទម្លាយបងខ្លាំងអស់គ្នាបងប្អូនបាទជពាក់គ្នាប៉ិតអត់បាទប៉ិតសិនបាទប៉ិតមើលសិនបាទប៉ិតប្រកាសអូខេខ្ញុំយកចែកម្ដងទៀតពីនោះបងនីតាឆ្លាញ់ពណ៌អ្វីពណ៌លឿងចាអាចកាត់បានបាទជួនពណ៌ក្រហមលឿងអបាច់មិនខ្ញុំលេងពីខ្សែលឿងខ្ញុំសម្ដែងតាមខ្សែនេះពណ៌លឿងតាមតោះណាតាមតោះដាក់ចូលបែបនេះបែបនេះបងអត់ទេតែមុនហ្នឹងទៅមុនគាត់ហើយខ្ញុំមានជាមួយនឹងកមួយកមួយអាចដឹកបានបងធម្មតាខ្ញុំយកកនេះដាក់ចូលក្នុងប្រអប់នេះដូចនេះចូលហើយចាក់កងនៅក្នុងប្រអប់នេះខ្ញុំមានបន្ទុកមួយទៀតដើម្បីចូលរួមនេះទៀតគឺជាដំបងវេទមន្តផលៃទួយវែងណាបាទកងខ្ញុំបានដាក់ចូលខ្សែខ្ញុំបានដាក់ខ្សែខ្ញុំធ្វើឲ្យកងជាមួយនឹងខ្សែជាប់ខ្លួនតែចូលទៅជាមួយអរគុណច្រើនអរគុណមែនទែនបាទអរគុណអរគុណច្រើនអរគុណបងអរគុណអរគុណដល់សុវិតបាទបានផ្ដល់នៅភាពសុវត្ថិរាយជូនទៅដល់បងប្អូនហើយតែយើងនៅគៀកក៏យើងមើលអត់ដឹងថាចាសុវិតបកកែបោកណាវែកចង់ក្រោយចង់កោបងលីតាអូថាលេងថាលេងតាអរគុណអរគុណសុវិតចាសុំស្នងតែដៃជូនដល់លោកសុវិតដល់ខ្លាំងទាំងអស់គ្នាអរគុណច្រើនអរគុណជាមានទេពកោសលខ្លាំងមែនទែនចារៀងរាល់សប្ដាហ៍គឺថ្មីថ្មីផ្លៃផ្លៃជានិច្ចបាទសម្រាប់ក្រោយៗនឹងមានអ្វីដែលថ្មីហើយនឹងប្លែកបាទផ្ដល់ជូនដល់បងប្អូនដែលបានចូលរួមនៅទីនេះក៏ដូចជាកំពុងតែទស្សនានៅតាមគេហដ្ឋានអរគុណយើងនឹងជួបគ្នានៅវគ្គក្រោយបន្តទៀតកម្មវិធីនេះពេលនេះក៏សូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ